បងប្អូនអាចឆ្ងល់ថារដ្ឋាភិបាលស្ងាត់ស្ងៀមអត់ធ្មត់ឥឡូវទៅជាឌឺដងរឿងស្ងាត់ស្ងៀមអត់ធ្មត់ដោយសារកន្លែងនេះមើលឃើញដោះមិនចេញកន្លែងនោះមិនចេញខ្ញុំសុំឲ្យបងប្អូនយល់អំពីអត្ថប្រយោជន៍របស់វាទី1រាជរដ្ឋាភិបាលស្ងាត់តែមិនស្ងៀមទេយើងធ្វើសកម្មភាពទាំងអស់ដោយខ្ញុំរើសមិញមិញហ្នឹងអភិក្រមពីរនេះសម្រេចបានមិនមែនដោយចៃដន្យទេគឺយើងធ្វើការងារសកម្មតម្រាំតបានបត់ឈប់បាញ់តម្រាំតបានជួប JBC ABC និយាយគ្នាតម្រាំតបានយើងមានគ្រោងកិច្ចចរចាសន្តិភាពក្រោមធិបតីភាពរបស់អាដាម Donald Trump មិនមែនជាការងារដែលយើងស្ងៀមហើយកើតមានទេគឺការខិតខំប្រឹងប្រែងទី2រដ្ឋាភិបាលស្ងាត់ស្ងៀមអញ្ចឹងប្រហែលជាបោះបង់លែងយកចិត្តទុកដាក់ប្រជាពលរដ្ឋឃើញតែគេជួយកងទ័ពឃើញអីរដ្ឋស្ងាត់ស្ងៀមទុកប្រជាជនទុកទ័ពចោលអត់ទេការទទួលខុសត្រូវរបស់រាជរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់រីរាយនិយាយពីរដ្ឋាភិបាលគឺពីព្រាជនាយករដ្ឋមន្ត្រីរហូតទៅដល់អភិបាលស្រុកមេឃុំរហូតទៅដល់កងកម្លាំងនៅកម្ពុជាយើងនៅជាមួយកងទ័ពជាមួយគ្រួសារទ័ពជាមួយប្រជាជនប្រជាជនគ្រប់ទាំងអស់មិនថាអ្នកត្រឡប់មកពីថៃយើងខំប្រឹងរកការងារមិនទាន់បានទាំងអស់យើងខំប្រឹងភ្ជាប់ថែមទៀតឲ្យប្រជាពលរដ្ឋជនភៀសខ្លួនរាប់ម៉ឺននាក់កាលមុនរាប់សែននាក់យើងខំរករៀបចំកន្លែងឲ្យព្យាបាលជំងឺអីផ្សេងផ្សេងនៅជាប់ជាប្រចាំគ្រួសារទ័ពដែលត្រូវចលះខ្លួនពីជាមុខមកយើងខិតខំរកកងទ័ពនៅជួរមុខដែលវរៈកងទ័ពរបស់យើងដែលយើងធ្វើការងារជាប់ជាប្រចាំជូនប្រជាពលរដ្ឋរឿងដែលរងគ្រោះនៅព្រៃចាននិងជោគជ័យយើងបន្តជួយបែបបោះបង់គាត់ចោលទេជាអកុសលវាមានកើតហេតុប៉ះពាល់ប្រមាណគ្រួសារយើងមិនបោះបង់ការជួយនិងការខិតខំស្ដារឡើងវិញនោះទេប៉ុន្តែយើងទប់សភាពការដែលបើសិនជាយើងមិនស្រួលមិនមែនមានតែប្រមាណផ្ទះហ្នឹងទេពេញភូមិបាទប្រមាណភូមិនឹងអាចនៅក្នុងអត់ផ្ទះរាប់ពាន់ខ្នងហ្នឹងអាចរៀលអ្នកប៉យប៉ែតនៅនឹងទៅរាល់ថ្ងៃអត់បើយើងធ្វើមិនទប់សភាពការបានខុសគ្នាតែប្រមាណគីឡូទេបើគ្រាប់ចាប់ផ្ដើមផ្លោងគ្មានអ្នកប៉យប៉ែតនៅនោះទេបាទនេះគឺជាការខិតខំគិតគូរទប់សភាពការកុំឲ្យវារីកសូមបងប្អូនយោគយល់យើងមិនបោះបងប្អូនប្រជាពលរដ្ឋចោលទេអភិបាលខេត្តកងកម្លាំងប្រជាពលរដ្ឋយើងព្យាយាមការពារប្រជាពលរដ្ឋយើងអត់ចង់ប្រើអំពើហិង្សាពង្រីកភូមិភាសានៃចំនួនប៉ុន្តែយើងក៏ត្រូវការពារប្រជាពលរដ្ឋយកចិត្តទុកដាក់ដែរខ្ញុំសូមឲ្យបងប្អូនជួយ។